ដំណឹងល្អលោកជំទាវនៅសុនីតាបង្ហើបថាអាកាសចិនិកពីរនាក់ដែលធ្លាក់ជាមួយនឹងឧត្តមភិជ្ជៈនោះគឺនៅរស់រានមានជីវិតទាំងពីរនាក់បន្ទាប់ពីបើប្រតិបត្តិការរុករករយៈពេលប្រមាណ17ថ្ងៃទីបំផុតនៅថ្ងៃទី29ខែកក្កដាឆ្នាំ2024នេះក្រុមអ្នករុករកឧត្តមភិជ្ជៈយោធា Z9 ដែលបានបាត់ការតាក់ទងនៅតំបន់ជួរភ្នំក្រវាញគណៈឧត្តមភិជ្ជៈនេះត្រូវបានគេប្រទះឃើញនៅចំណុចលើខ្នងភ្នំយ៉ាវយ៉ៃស្ថិតនៅក្នុងឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់ក្រោយទទួលបានដំណឹងនេះផងដែរតាមយកគណនី Facebook ផ្លូវការរបស់លោកជំទាវនៅសុនីតាបានបញ្ជាក់នៅរសៀលថ្ងៃទី29ខែកក្កដាឆ្នាំ2024នេះថាបងបងធ្លាក់ឧត្តមភិជ្ជៈបានរកឃើញហើយនៅតំបន់ភ្នំយ៉ាវយ៉ៃគឺនៅរស់ទាំងពីរនាក់ចម្លើយពីបងប្រុសគាត់បង្កើតអបអរសាទរបងខេងស្រីយ៉ាគាត់អរឡើងយំគាត់ដឹងផងដែរថាក្នុងប្រតិបត្តិការរុករកខាងលើនេះអ្នកនាំពាក្យក្រសួងការពារជាតិនាយឥដាមសនីឈុំសុជាតិបានជម្រាបឲ្យដឹងថាទុំជម្រាបជូនដំណឹងបឋមបន្ទាប់ពីបើកប្រតិបត្តិការរុករកអរិយៈពេល17ថ្ងៃទីបំផុតនៅថ្ងៃទី29ខែកក្កដាឆ្នាំ2024នេះក្រុមប្រតិបត្តិការរុករកបានប្រទះឃើញឧត្តមភិជ្ជៈដែលបានបាត់ដំណឹងនៅតំបន់ជួរភ្នំក្រវាញតាំងពីថ្ងៃទី12ខែកក្កដាហើយឧត្តមភិជ្ជៈនេះត្រូវបានប្រទះឃើញពីលើអាកាសនៅចំណុចភ្នំយ៉ាវយ៉ៃស្ថិតនៅក្នុងឃុំថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់បន្ទាប់ពីអាកាសធាតុមានដំណើរផលគណៈពេលនេះកំពុងថ្មើរជើងកំពុងតែកាន់ទីនោះសូមអរគុណ។